ែនឹកដល់បងនៅតែចង់ជួបបងនៅតែមិនអាចបំភ្លេចបងបាននៅតែស្រឡាញ់បងហើយស្រឡាញ់ជារៀងរហូតសុខសប្បាយទេសង្សារចឹងតែម្នាក់នេះកំពុងកើតទុក្ខរួគ្មានបងរួគ្មានក្តីសុខឈឺចាប់បំផុតពេលនឹកបងភ្លេចអូនឬនៅពេលនេះពេលនេះអូននឹកបងខ្លាំងណាបើសិនអាចចង់ធ្វើមុខក្រាសូមអកាសបងសង្សារម្ដងទីសាអើយបងសុខសប្បាយទេគ្មានអូនក្បែរបងប្រហែលជាលែងយំតែអូនទេតែនៅតែក្រៀមក្រំនៅបារម្ភនៅនឹកនាបងគ្រប់គ្រាសុខសប្បាយទេសង្សារអើយយ៉ាងណាហើយជីវិតធម្មតាអូនវិញសើចវេទនា
chia.